បាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះថ្ងៃទី9ខែ1 2026យើងបង្ហាញការដ្ឋានទល់មុខនៅវត្តតាពាំង7នៅខាងភូមិដៃ4ឃុំជ្រៃវៀនស្រុកព្រៃឈរទឹកដីខេត្តកំពង់ចាមផ្ទះនេះទំហំ6កន្លះបដោយ15កន្លះណាយើងចូលសម្ភារៈហើយបងប្អូនថ្មខ្សាច់ស៊ីម៉ងហើយជាក់ស្ដែងការដ្ឋានយើងដល់ការងារជាងតាងផ្ទះនេះតម្លៃ30000ជាងម៉ៅពលកម្មបុកសម្ភារៈមានបន្ទប់គេង3បន្ទប់ទឹក2បន្ទប់ទូភ្ញៀវនិងផ្ទះបាយ នេះការងារជើងតាំងរបស់យើងជាងកំពុងតែវៃទីតាំងអក្សរអញ្ចឹងបងប្អូនអញ្ចឹងការថានេះយើងទៅមុខតិចទៀតដល់សក់កង់មាសណាហើយស្រាប់ពុកម៉ែបងប្អូនដែលមានបំណងសាងសង់នៅខាងខេត្តកំពង់ចាមអីអាចតាក់ទងសាងសង់បានណាផ្ទះហ្នឹងផ្ទះនេះយើងលេងជើងតាំងធំធំមាន1ម៉ែត្រ20 1ម៉ែត្រ1ម៉ែត្រ30ផ្ទះនេះយើងមកពលកម្មបុកសម្ភារៈចាស់ផ្ទះចាំទៅកាន់សចូលនៅចឹងចំពោះម៉ូតនេះស្អាតខ្ញុំបានធ្វើចូល2 3ខ្នងដែររួមទាំងផ្ទះហ្នឹងណាចឹងពុកម៉ែបងប្អូនមើលបានបើសិនជាស្រឡាញ់អីអាចតាក់ទងបាន។